ងហើយអាប់ឃើញថាតែកថាដោយបើកាយទៅហើយជាងថាទៅប្រណាត្រឡាញ់បើវាខ្លាញ់យ៉ាងហ្នឹងចឹងចឹងហើយចឹងចឹងហើយថាមិនភ័យឡើយមិនស្រឡាញ់ហើយតែរៀបផ្លែខ្វាវិញនោះណាអូកំមុំក្រៀមក្រងកំឡោអត់ផ្លែទៅចេញទៅទៅចេញទៅមកបើគ្មានគេហើយតែក៏គ្មានគេអ្នកប្រសពត់មុខព្រឹងមកអញ្ចឹងខូចណាស់ប្រាសណាប្រាសប្រាសណានឹងកបាសតែម្ដងតិចលោកស្រឡាញ់មកគ្មានទេអត់មើលរៀបខ្លួនឯងចុះគេស្រឡាញ់នឹងហោះគ្នាឆ្ងាយដល់យូរបានអស់ផ្លូវតែមានផ្លូវមានមនុស្សដើរខ្ញុំមកដើរលើផ្លូវខ្ញុំមានវែកផ្លូវវែកផ្លូវបើមិនបាទវែកផ្លូវអីអាចឲ្យដើរជន់បលាអូចឹងហ៎អោផ្លូវនេះមានបលាអីលេខកំឡុងញ៉ែញ៉ោលេខកំឡុងញ៉ែញ៉ៃឆាប់ឆេឆៃឆាប់ឆេឆៃតែកថាដោយបើខែទៅហើយយើងខ្លាចតែប្រណាស្រឡាញ់ទៅវាខ្លាញ់យ៉ាងណឹងចឹងចឹងហើយចឹងចឹងហើយថាមិនមុំក្រៀមក្រងកំឡុងអស់ផ្លូវទៅចេញទៅទៅចេញទៅមកក៏មានគេហើយតែក៏មានគេអ្នកប្រសពត់មុខរឹងមកអញ្ចឹងខូចណាស់ណាប្រាសណាប្រាសប្រាសណាអ្នកចាស់តែប្រោនតិចលោកស្រឡាញ់ផងគ្មានទេឆាឆាឆាតើឃើញអ្នកកំផ្លែងច្រៀងបាត់រៀងញាប់ញាប់អញ្ចឹងវាជ្រៀងចង់តន់ចង់ប្រឡាំងស្ដាប់មិនចង់បានអានមោទនីបងប្អូនអើយ1000ក្តី500ក្តីដល់ណាចូលជាកសលផលបុណ្យណាកម្មវិធីហែកាប្រាក់ស្អីខ្ញុំរងហែកាប្រាក់អីគេ